សួស្តីបងប្អូនទាំងអស់គ្នានេះជាលើកទី1ដែលខ្ញុំមកធ្វើការ review ជាមួយនឹង Moto Vespa Prime កម្លាំង 150cc សេរីឆ្នាំ2022អញ្ចឹងយើងទៅតាមដានជាមួយនឹងចំណុចពិសេសមួយចំនួនរបស់វាគួរឲ្យចាប់អារម្មណ៍ជាមួយនឹងតម្លៃជាងដំបូងរបស់វាផងដែរម៉ូតូនេះគឺមានចំណុចពិសេសដូចជាកង់យ៉ាងស្ពណ៌ទំហំ12អ៊ីងវាធ្វើបានច្រើនសម្រាប់ការជិះ trip នៅឡើងភ្នំជាដើមតួម៉ូតូតូចនិងស្អាតជាងមុនផងដែរកង់មុខប្រើជាមួយនឹងប្រព័ន្ធប្រាំង ABS ធុងសាំងផ្ទុកបាន 2.1 លីត្រមានពណ៌ច្រើនសម្រាប់ជ្រើសរើសតម្លៃវិញត្រឹមតែ4600ដុល្លារតែប៉ុណ្ណោះចំពោះល្បឿនរត់គឺ112គីឡូម៉ែត្រក្នុង1ម៉ោងសម្រាប់ម៉ូតូនេះគឺវាមានអាយុកាល76ឆ្នាំមកហើយនៅក្នុងប្រទេសកម្ពុជារបស់យើងសម្រាប់តែ Justin Bieber ក៏ជិះជាមួយនឹងម៉ូតូ Vespa នេះផងដែរហើយមួយវិញទៀតសម្រាប់ម៉ូតូនេះគឺវាមិនសូវតូចល្មមនោះទេបើប្រៀបធៀបជាមួយនឹងម៉ូតូ Scoopy